Ok, ta lấy ở nông video này cứ nhôm ở lược lang tẹt tông chỉ mùi năng ở quân cắt tục cứ withholding tax chẳng được con ông ở quân cắt tục này cứ nhôm lược lang tẹt tông chỉ mùi năng để dùng mình ấy ạt tra quân năng biệt không ca kẹt năng nia từ lược quân cắt tục năng chẳng ta quân cắt tục này như dùng mình ấy bảo huyết bài mệnh hay ạt tra quân nó cứ kê cầm ngọt tam ở tra bài ná trong phù phun cắt tục hay phục hết này ở sĩ hòa cam được có tùm ninh ở quay khóa đây như rộp cho chọc từ nông phun cắt tục hay cái tờ bàn kẹt đi bạch mệnh chẳng ở đời xa mình nè có mình trái được nông video bỏ nhóm chẳng ở còn ai thua tiện tương chứ mùi nâng phun nâng bật hạm tiền chúng được trong video này nhung lược là tam số nông phố cứ riêng chọn là ở tiện tôn chỉ mùi những quân cắt tóc để nhung bán độ song vì ở hay chỉ được bỏ ở kẹt được tham quân đà này chắc những chỗ đó thì dùng mình đấy tiện tôn chỉ mùi những quân cắt tóc chắc quân cắt tóc cứ chỉ quân đại tử ban cắt tóc đòi nhẹ chuộc quân ni viết sanh chôn lơ ca tu tuột prạc chùm ngài mùi chùm nuôn đại thư lăng chỉ sạch prạc ư chia vật thô ao nhẹ chọc bốn ni viết sản nạc chôn chỉ chôn chịt khám ái nâng ác ni viết sản nạc chôn đại chỉ chôn bồ tê đại mục đồ nơi không có thể cầm chìa chẳng bốn cắt tục ní cư chìa bốn đại trâu bán cắt vì nhẹ chọc đại chìa ni viết sản nạc chôn nâng ác ni viết sản nạc chôn nâng đại trâu ca chùm nai lơ ca tu tuột mùi chùm nuôn chìa prạc nâng chìa vật thổ như vốn tớ cư chùm nai lơ ca tu tuột đại tu tuột tự ai ác ni viết sản nạc chôn gần đó tu tuột tự ai ni viết sản nạc chôn gần đó chẳng bao nhiêu gì tiện tương chùm mùi ni viết sản nạc chôn nâng ác ni viết sản nạc chôn ní cứ biện ní cái tài anh tài pra nâng nông biện chạy tên nâng nông ở phía xa này sẽ bị cách cứ có phía chớ nhưng chụp cháu nâng nông phân đà nhưng chẳng đi viết sản chôn ní cứ sống tạo từ chân chết đà ấm nha mà này ta chân chết là nâng nông bật tên nâng đàm đoàn á cứ dùng thò thái dương chết khám ái chẳng dương chết chân chết khám ái miên sân chết khám ái nhạc tờ chẳng dương chết đi viết sản chôn còn tại bà dương tư bật tên kế chẳng dương chết ác đi viết sản chôn vô nhảy nha hay nâng ạc đi viết sản chôn nâng nông bật tế dưỡng ý chỉ chôn bộ đất tế đại mà rùa nâng nông bật tế còn bị chìa dưỡng nâng cứ dưỡng chặt chỗ chế ạc đi viết sản chôn còn tại kê miên lạc khăn tha rùa nâng chặt lọc đi màn thằng ngày đó màn thằng ngày tiết để chặt chỗ chế ạc đi viết sản chôn nâng chân cái này nâng video cao ý bà sân chì mình cả sân nông bộ nhưng nâng bật thay em ạc đi viết sản chôn nâng đi viết sản chôn đi bật thay em tiền bộ biện chân được không đi dương còn đặt đăng tha bôn cắt tục ní cư chỉ bôn đại kỳ trời cắt vì nhì viết sản chốn nâng ạc đi viết sản chốn từ lưu ca tụ tuột chùm nai mùi chùm nuôn đại thù lăng chỉ sạch phát rư co chìa vật thô cư chuộc được ọc hơi nẹ chọc bôn đi viết sản chốn pro co bà chi vật cắm tiền ọc tư pro mô bôn cắt tục chân bà này tha nẹ đại chọc bôn ní kì vật thay em đi dùm này nhá chân bà này tha bôn ní cư chọc từ lơ cắt tục vì nhẹ này chua lo dương còn tay nhẹ này miên cái tập và cách phùng mô dù mà tục cũng cứ nhẹ này và co và chịu cảm đó chia đi viết sản chôn nâng ai bôn đài phùng mô bán tự bong tạo ra kẹn dụng tham phùng đà chắc cái này ní mê này tha nhẹ này chọc nâng cứ con dô tự bóng to để khuôn ai anh đề nát nhìn lưu ưu tự ho mũi kẹt tôn tần nâng phùng cắt tục lưu ca chua là kia chua ca là giá lai đi của chua đây xem xe nhé chẳng cắt tục lưu à, cho là nạc trọp chẳng bây giờ chỉ cầm hôn nhưng thì chua tì tăng cái muối đồng bây chua là kia đi của ca giá lai muối đồng bây bao cả chịu cam bộ dương chẳng bên nâng ạ nẹ đại chua lo dương nâng cứ quạt chọc bồn mẹn dương nhẹ chọc tên á mà nên thay cái kết từ lưu ca tu toàn chẳng ca tu toàn nâng nẹ đại chọc cứ nẹ đại chua lo dương nâng còn tại dương miền cả tập và cách mũi cứ trời promo vì nè đẹp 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 chỉ tại chùa lò dương nâng tầm bây vô sạch bạc đại dương promo vì bùn vì nè đẹp chọp nâng mà ôi cồng hôn dương hái dương dốt bần to từ bạc cả ôi khang kẹt nhiều tháng bùn ba tiền chắc cái này ní cứ nơi sản phẩm sọc mai dương bạch cho bón cứ miền cồng hôn cháu để ôi bạc cả bùn lực bùn cắt tốc ní nè bùn thà bì khá tứ ai còn mặt đằng nè bì khá còn chù là kia chù là kia là mấy bao cái chìm cắm
ែគាត់អត់ដឹងថានឹងគឺគាត់ត្រូវប្រមូលពុនពីអ្នកដែលជួលនឹងទេណាអញ្ចឹងពេលដែលយើងទទួលជួលពីគេយើងត្រូវកាត់ណាពីគេណាឧទាហរណ៍ថាជួលជាប់អត្រា 10% យើងជួលមួយខែ100ដុល្លារឬក៏1000ដុល្លារអញ្ចឹងទៅអញ្ចឹងយើងត្រូវកាត់ចំនួនដែលជួលនេះ 10% យកមកទុកដើម្បីគេដើម្បីយើងយកទៅប្រកាសពុនឲ្យខាងអគ្គយុត្តិធានពុនដែរណាអញ្ចឹងកន្លែងនេះបើយើងអត់បានកាត់ទុកទេគឺយើងនឹងហើយជាអ្នករ៉ាប់រងណាព្រោះយើងអត់បានកាត់ពីអ្នកដែលជួលឲ្យយើងនឹងអញ្ចឹងគេថាអ្នកជាប់ពន្ធជានិវាសនជនណាដែលប្រកបអាជីវកម្មដែលបានធ្វើការទូទាត់សាច់ប្រាក់ឬក៏ទូទាត់ជីវភាពឲ្យដល់អ្នកជាប់ពន្ធនិវាសនជនត្រូវកាត់ទុកនិងបង់ប្រាក់ពន្ធទៅតាមអត្រាកំណត់ក្រោមការទូទាត់មុនការកាត់ទុកប្រាក់ពន្ធអញ្ចឹងអត្រាកំណត់នេះគឺមុនការទូទាត់ទុកប្រាក់ពន្ធអញ្ចឹងកន្លែងនេះបានន័យថាគេមានអត្រាផ្សេងៗគ្នាក្នុងការជាប់ពន្ធណាវាមានលក្ខខណ្ឌផ្សេងៗគ្នាតើអត្រា 10% អត្រា 14% អត្រា 15% ហ្នឹងវាជាប់ទៅលើប្រភេទនៃការទូទាត់មួយខ្លះអញ្ចឹងយើងមានការទូទាត់ដូចខាងក្រោមដែលត្រូវជាប់តាមអត្រាពន្ធអញ្ចឹងទី1ចំពោះអត្រាពន្ធដែលជាប់អត្រា 15% ណាអញ្ចឹងអត្រា 15% ហ្នឹងជាប់ទៅលើការទូទាត់អីខ្លះណាអញ្ចឹង 15% ជាប់ទៅលើទី1ណាជាប់លើប្រាក់ចំណូលដែលរូបវ័ន្តបុគ្គលទទួលបានពីការបំពេញសេវានានារួមទាំងការគ្រប់គ្រងឬការពិគ្រោះយោបល់ឬសេវាប្រហាក់ប្រហែលអញ្ចឹងប្រភេទសេវាកម្មណាអញ្ចឹងប្រភេទជាសេវាកម្មដឹកជញ្ជូនសេវាកម្មឯផ្សេងផ្សេងហ្នឹងគឺជាប់អត្រា 15% អញ្ចឹងយើងត្រូវចាំណាការទូទាត់ពន្ធដែលជាសេវាកម្មបំពេញនៅសេវាកម្មរួមទាំងការគ្រប់គ្រងសេវាកម្មពិគ្រោះយោបល់សេវាកម្មផ្ដល់ប្រឹក្សាសេវាកម្មបិទបញ្ជីសេវាកម្មប្រកាសពន្ធឯផ្សេងផ្សេងហ្នឹងគឺជាប់អត្រា 15% ទី2នោះសួយសាចំពោះទ្រព្យរូបិយដែលមាននឹងភាកកម្មក្នុងធនធានរ៉ែហើយនឹងការប្រាក់ដែលអ្នកជាប់ពន្ធនិវាសនជនដែលប្រកបអាជីវកម្មដែលមិនមែនជាធនាគារឬស្ថាប័នសញ្ជ័យធនក្នុងស្រុកបង់ទៅឲ្យអ្នកជាប់ពន្ធនិវាសនជនអញ្ចឹងកន្លែងនេះការទូទាត់ការប្រាក់នៅពេលដែលយើងយកប្រាក់ទៅទូទាត់អីហ្នឹងចំពោះឬក៏ការទូទាត់ចំពោះទ្រព្យអរូបីអញ្ចឹងទ្រព្យអរូបីហ្នឹង intangible ហ្នឹងមានដូចជាគេខ្លះណាមើលយើងមើលទៅមានដូចជាបតង់តាក់ទងជាមួយនឹងក្រុមហ៊ុនយើងហៅថាទ្រព្យអរូបីក្រៅពីបតង់យើងមានអីគេការទិញ license អញ្ចឹងទិញ license ហ្នឹងប៉ុន្តែជាក់ស្ដែងបតង់យើងអត់ជាប់ទេណាអញ្ចឹងកន្លែងនេះខ្ញុំគាត់ថាលើកឡើងតាក់ទងថាទ្រព្យអរូបីហ្នឹងវាមានអីគេខ្លះណាអញ្ចឹងកន្លែងនេះទ្រព្យអរូបីយើងអាចជាការអីគេការទូទាត់ទៅលើការទិញគេហៅថាទិញ brand name ទិញកម្មសិទ្ធិហ្នឹងយកមកដើម្បីបើកអាជីវកម្មអីឧទាហរណ៍ថាឥឡូវនេះយើងគេកំពុងតែល្បី KFC យើងទិញ brand name Pizza Company មានឥឡូវនេះចាប់ដើមរីកចម្រើនដូចជាច្រើនណាស់មានគេហៅថាមីហល7កម្រិតអីគេហ្នឹងអញ្ចឹងអាហ្នឹងវាសិតតែជាទ្រព្យអរូបីហើយនៅពេលដែលយើងទិញកម្មសិទ្ធិរបស់គេមកហ្នឹងវាជាទ្រព្យរបស់យើងព្រោះថាឧទាហរណ៍ថាយើងទិញ10ឆ្នាំអញ្ចឹង10ឆ្នាំហ្នឹងគឺកម្មសិទ្ធិហ្នឹងវាជាទ្រព្យអរូបីយើងមើលអត់ឃើញទេប៉ុន្តែយើងបង្កវាជាទ្រព្យចាំយើងធ្វើការកាត់រំលោះវាបន្តទៀតអញ្ចឹងទៅណាហើយមួយទៀតនោះគឺភាពកម្មក្នុងធនធានរ៉ែអញ្ចឹងបើសិនជាយើងប្រកបអាជីវកម្មបើកអាជីវកម្មរុករករ៉ែអីហ្នឹងគឺស្ទេជាប់ពន្ធកាត់ទុកអត្រា 15% ហ្នឹងហើយការប្រាក់អញ្ចឹងឧទាហរណ៍ថាយើងធ្វើការផ្ញើប្រាក់នៅធនាគារនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្សេងៗអញ្ចឹងកន្លែងនេះចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក៏ពេលខ្លះក៏គាត់អាចបានប្រកាសដែរណាព្រោះគាត់ប៉ុន្តែបើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលគាត់អត់ទទួលប្រាក់បញ្ញើវាអត់ជាបញ្ហាទេប៉ុន្តែបើទទួលប្រាក់បញ្ញើនៅពេលដែលគេមកផ្ញើប្រាក់ហើយចំណូលដែលយើងបានបើកទៅឲ្យបុគ្គលដែលផ្ញើប្រាក់របស់យើងនោះយើងមិនបើកឲ្យគាត់ទាំងអស់ទេគឺយើងធ្វើការកាត់ទុកនៅអត្រាពន្ធ 15% នេះណាដើម្បីយកទៅប្រកាសឲ្យអគ្គនាយកដ្ឋានពន្ធដែរណាហើយចំពោះការប្រកបអាជីវកម្មអីផ្សេងផ្សេងទាំងសញ្ជ័យធនក្នុងស្រុកអីជាដើមណាសិតតែជាប់ជាមួយនឹងអត្រា 15% ណាអញ្ចឹងទី2ចំពោះអត្រា 10% អញ្ចឹងអត្រា 10% នេះជាប់ទៅលើអីខ្លះអញ្ចឹងអត្រា 10% នេះគឺជាប់ពន្ធចំពោះ
Prak chumnol pi ka chul acholana trop rư ko cholana trop seng seng ancheng ka chul acholana trop ni yum ban leuk laeng pi khang leung mynh chi utihor muoy ning uthor tha yeung chul akia chul karyalay ancheng a ning sat tae chul acholana trop hay ne ancheng yeung chul acholana trop ning cholana trop ni keu ka tu tot ning keu chop atra pun tae 10% te na ancheng a ning vi thu chieng a sevakam khang leung tik na vi chop tae 10% te ចំណែកឯប្រភេទភាគរយទី3នោះគឺអត្រា 6% នេះអញ្ចឹងអត្រាពន្ធ 6% ទៅលើពន្ធកាត់ទុកនេះជាប់លើអីគេជាប់ចំពោះការប្រាក់ធនាគារដែលស្ថាប័នសញ្ជ័យក្នុងស្រុកបង់ឲ្យអ្នកជាប់ពន្ធនិវាសនជនដែលមានគណនីបញ្ញើមានការកំណត់គេហៅថា fixed deposit ណាអញ្ចឹងកន្លែងនេះបើសិនជាធនាគារណាទទួលប្រាក់បញ្ញើមានការកំណត់ពីនិវាសនជនហ្នឹងគឺពេលដែលទូទាត់ការប្រាក់ឲ្យហ្នឹងគឺជាប់អត្រាការប្រាក់ 6% ណាហើយចំណុចមួយទៀតគឺជាប់ 4% ទេណាចំណុចមួយទៀតគឺជាប់តែ 4% ទេគឺជាប់ចំពោះការប្រាក់ដែលធនាគារឬស្ថាប័នសញ្ជ័យក្នុងស្រុកបង់ឲ្យទៅអ្នកជាប់ពន្ធនិវាសនជនដែលមានគណនីសន្សំគ្មានការកំណត់ណា current deposit អញ្ចឹងអាខាងលើនោះបើជាគណនីយើងទទួលប្រាក់បញ្ញាហ្នឹងគឺមានការកំណត់អញ្ចឹងគឺបានន័យថាជាប់អត្រាពន្ធ 6% ទៅលើពន្ធកាត់ទុកប៉ុន្តែបើសន្សំគ្មានការកំណត់យើងមកផ្ញើយើងអត់មានការកំណត់ចង់ដកពីណាក៏បានអញ្ចឹងគឺវាជាប់អត្រាពន្ធតែ 4% ទេអញ្ចឹងកន្លែងនេះណាកន្លែងខាងលើនេះនេះកន្លែងនេះគឺនៅពេលដែលអត្រាការប្រាក់ដែរប៉ុន្តែការប្រាក់នេះចំពោះនិវាសនជនដែលប្រកបអាជីវកម្មអញ្ចឹងកន្លែងនេះយើងឧទាហរណ៍ថាដែលប្រកបអាជីវកម្មហ្នឹងមានន័យថាជាក្រុមហ៊ុនណាជាប្រភេទក្រុមហ៊ុនដែលឧទាហរណ៍ថាក្រុមហ៊ុនរបស់យើងបើកជាក្រុមហ៊ុននាំចូលមួយចោះអញ្ចឹងនៅពេលដែលយើងបើកហើយយើងសល់លុយច្រើនក្នុងក្រុមហ៊ុនយើងអាចពង្រីកអាជីវកម្មរបស់យើងតទៀតយើងយកប្រាក់នឹងទៅផ្ញើនៅធនាគារអញ្ចឹងកន្លែងហ្នឹងគឺជាប់អត្រា 14% ខុសពីកន្លែងនេះណាអញ្ចឹងកន្លែងនេះគឺនិវាសនជនដែរប៉ុន្តែជារូបវ័ន្តបុគ្គលទេខាងលើនេះគឺគេចង់សំដៅទៅលើក្រុមហ៊ុនដែលបបកបអាជីវកម្មហ្នឹងជានិវាសនជនដែរប៉ុន្តែគាត់ជានីតិបុគ្គលណាអញ្ចឹងនីតិបុគ្គលជាប់អត្រា 15% ប៉ុន្តែបើរូបវ័ន្តបុគ្គលគឺ 6% ចំពោះប្រាក់បញ្ញើមានការកំណត់ហើយនឹង 4% ចំពោះប្រាក់បញ្ញើឬក៏ប្រាក់សន្សំដែលគ្មានការកំណត់ហើយកន្លែងនេះគឺការកាត់ទុកក្នុងមាត្រានេះមិនត្រូវអនុវត្តទេចំពោះការប្រាក់ដែលបង់ឲ្យធនាគារនិងស្ថាប័នសញ្ជ័យធនក្នុងស្រុកនឹងការទូទាត់ចំពោះប្រាក់ចំណូលលើកលែងពន្ធដូចមានចែងក្នុងមាត្រាទី9អញ្ចឹងកន្លែងនេះបើសិនជាប្រាក់ចំណូលមួយចំនួនដែលត្រូវបានលើកលែងពន្ធចំពោះដែលគេមានចែងក្នុងមាត្រាទី9នៃច្បាប់ស្ដីពីពន្ធកាត់ទុកនេះគឺត្រូវបានលើកលែងពន្ធណាគេអត់អនុវត្តទេណាអញ្ចឹងយើងចូលដល់ slide បន្តទៀតគឺនិយាយពាក់ព័ន្ធជាមួយនឹងអ្នកដែលជាប់ពន្ធជាអនិវាសនជនវិញអញ្ចឹងអ្នកជាប់ពន្ធនិវាសនជនដែលប្រកបអាជីវកម្មឬការទូទាត់ខាងក្រៅនេះទៅឲ្យអ្នកជាប់ពន្ធអនិវាសនជនអញ្ចឹងឧទាហរណ៍ថាធនាគារធ្វើការទូទាត់ការប្រាក់ទៅឲ្យអនិវាសនជនដែលគាត់មិនមែនជាមានសញ្ជាតិជាខ្មែរគាត់ជាជនបរទេសណានេះកន្លែងនេះគេបញ្ជាក់ឲ្យថាជនឬក្រុមហ៊ុនបរទេសដែលមកប្រកបរបរនៅក្នុងប្រទេសកម្ពុជាអញ្ចឹងកន្លែងហ្នឹងបើសិនជាយើងធ្វើការទូទាត់ទៅឲ្យជនបរទេសដែលយើងហៅថាពីសាមច័យប្រទេសនោះគឺអនិវាសនជននេះគឺអត្រាពន្ធកាត់ទុកគឺកំណត់ 14% តែម្ដងណាអញ្ចឹងកន្លែងនេះគឺគេអត់កំណត់តាមរែងជា 4% ជា 6% 10% ឬក៏ 15% ទេអញ្ចឹងប្រភេទសេវាកម្មប្រភេទការទូទាត់ការជួលអចលនៈទ្រព្យអីទាំងអស់ឲ្យតែទូទាត់ទៅឲ្យចំពោះអនិវាសនជនគឺគេកំណត់អត្រា fix គឺ 14% យកតែម្ដងអញ្ចឹងជាប់ចំពោះប្រាក់ដែលយើងត្រូវបើកឲ្យគេទី1មានដូចជាការប្រាក់អញ្ចឹងបើសិនជាអនិវាសនជនមកផ្ញើលុយឬក៏មកផ្ញើប្រាក់នៅធនាគារពេលដែលយើងធ្វើការកាត់ពន្ធកាត់ទុកពីគាត់គឺអត្រា 14% direct យកតែម្ដងហ
ើយទី2គឺសួយសារថ្លៃឈ្នួលនិងប្រាក់ចំណូលផ្សេងៗដែលតាក់ទិនទៅនឹងការប្រើប្រាស់ទ្រព្យសម្បត្តិគឺ 14% ដែរណាជាកន្លែងនេះណាសិតតែការទូទាត់ភាគលាភក៏ដូចគ្នាដែរណាអញ្ចឹងកន្លែងនេះយើងលើកឡើងមួយតាក់ទងជាមួយនឹងគេហៅថាអត្ថប្រយោជន៍ពុនចំពោះក្រុមហ៊ុនសាជីវកម្មនិងក្រុមហ៊ុនសហកម្មសិទ្ធិក៏ដូចជាក្រុមហ៊ុនឯកកម្មសិទ្ធិអញ្ចឹងនេះក្រុមហ៊ុនសហកម្មសិទ្ធិឬក៏ក្រុមហ៊ុនសាជីវកម្មឬក៏ក្រុមហ៊ុនឯកកម្មសិទ្ធិគឺអត់មានភាគលាភទេអញ្ចឹងភាគលាភនេះគឺសំដៅទៅលើក្រុមហ៊ុនដែលចូលទៅក្នុងផ្សារមូលបត្រដែលសំដៅទៅលើក្រុមហ៊ុនសាជីវកម្មណា corporate finance or corporate company ណាអញ្ចឹងនៅពេលដែលគាត់ចំណេញគាត់ធ្វើការទូទាត់ភាគលាភគឺមានការជាប់ពន្ធម្តងទៀតណាទី1ជាប់ពន្ធលើប្រាក់ចំណេញហើយពេលបែងចែកភាគលាភជាប់ពន្ធម្តងទៀតប៉ុន្តែចំពោះក្រុមហ៊ុនឯកកម្មសិទ្ធិឬក៏សហកម្មសិទ្ធិក៏អត់ជាប់ទេណាអញ្ចឹងកន្លែងហ្នឹងបើភាគលាភនេះត្រូវបានចូលទុនវិនិយោគពីជនបរទេសពីអនិវាសនជនអញ្ចឹងកន្លែងហ្នឹងគឺយើងកាត់ទុក 14% ដែរដើម្បីយកទៅប្រកាសជូនអគ្គនាយកដ្ឋានពន្ធដារដូចគ្នាណាហើយមួយទៀតពុនកាត់ទុកលើការទូទាត់ដល់ឲ្យអ្នកជាប់ពន្ធនិវាសនជនតាមមាត្រា25ថ្មីនៃច្បាប់នេះនឹងពុនកាត់ទុកលើការទូទាត់ឲ្យដល់អនិវាសនជនតាមមាត្រាទី26នៃច្បាប់ថ្មីត្រូវចាត់ទុកថាជាពុនចុងក្រោយសម្រាប់អ្នកទទួលការទូទាត់ដែលមានបញ្ជាក់ក្នុងមាត្រា2ខាងលើអញ្ចឹងកន្លែងនេះគឺគេបញ្ជាក់បន្ថែមដើម្បីឲ្យយើងជាឯកសារយោងទៅស្រាវជ្រាវបន្ថែមតទៀតណាអញ្ចឹងយើងគ្រាន់តែកន្លែងនេះស្លាយនេះគឺបញ្ជាក់ឡើងវិញគ្រាន់តែថាបើសិនជាអនិវាសនជនយើងធ្វើការទូទាត់ឲ្យអនិវាសនជនគឺមិនបាច់ចាំខ្វល់ថាជាប្រភេទសេវាកម្មឬការទូទាត់អីផ្សេងផ្សេងនេះគឺអត្រាពន្ធ 14% តែម្ដងណាអញ្ចឹងយើងចូលដល់ចំណុចមួយទៀតគឺពន្ធកាត់ទុកត្រូវបានលើកលែងចំពោះការទូទាត់ចំណាយអ្វីខ្លះអញ្ចឹងចំណុចនេះគឺចំណុចដែលត្រូវបានលើកលែងចំពោះពន្ធកាត់ទុកអញ្ចឹងចំណុចដែលត្រូវបានលើកលែងទី1គឺបង់ការប្រាក់ឲ្យធនាគារមិនកាត់ពន្ធទុកទេប៉ុន្តែបើធនាគារបង់ប្រាក់បញ្ញើលុយនឹងគឺជាប់អត្រា 6% សម្រាប់កម្មនី fixdeposit និង 4% សម្រាប់កណនី current deposit ណាអញ្ចឹងកន្លែងនេះបើន័យថាបើសិនជាយើងធ្វើការទូទាត់ប្រាក់ទៅឲ្យធនាគារគឺអត់មានជាប់ពន្ធកាត់ទុកទេណាប៉ុន្តែបើធនាគារធ្វើការទូទាត់ឲ្យយើងគឺជាប់ពន្ធកាត់ទុកអញ្ចឹងកន្លែងហ្នឹងទូទាត់ឲ្យធនាគារមានន័យថាយើងខ្ចីលុយពីធនាគារជាប្រចាំខែយើងបង់ការប្រាក់ឲ្យធនាគារវិញអញ្ចឹងកន្លែងហ្នឹងអត់ជាប់ពន្ធទេណាប៉ុន្តែបើសិនជាធនាគារធ្វើការទូទាត់ឲ្យយើងយើងយកប្រាក់ទៅផ្ញើនៅធនាគារផ្ញើនេះយើងគ្រាន់តែពីសារបច្ចេកទេសមួយទេបើយើងនិយាយចំទៅគឺធនាគារខ្ចីលុយពីយើងទៅវិញអញ្ចឹងកន្លែងហ្នឹងបើសិនជាយើងយកទៅផ្ញើលុយនៅធនាគារគឺទៅជាប់ណាប៉ុន្តែបើធនាគារឲ្យលុយយើងខ្ចីវិញគឺអត់ជាប់ពន្ធកាត់ទុកហ្នឹងទេណាទី2នោះគឺការទូទាត់ចំណាយឲ្យរដ្ឋាភិបាលឬស្ថាប័នគ្រប់គ្រងដោយរដ្ឋគឺមិនជាប់ពន្ធកាត់ទុកទេជាស្ថាប័នទាំងឡាយណាដែលជាស្ថាប័នសាធារណៈឬក៏ធ្វើការទូទាត់ចំណាយដោយរដ្ឋាភិបាលកន្លែងនេះក៏ត្រូវបានលើកលែងលើពន្ធកាត់ទុកដែរណាចំណុចទី3នោះគឺការទូទាត់ចំណាយបើកប្រាក់ខែណាជាងចំណាយបើកប្រាក់ខែចំណាយអត្ថប្រយោជន៍បន្ថែមចំណាយបើកពន្ធលើប្រាក់បៀវត្សរួចហើយនឹងក៏កន្លែងនេះក៏អត់ជាប់ពន្ធកាត់ទុកដែរណាមិនមែនថាការទូទាត់ទាំងអស់ទេគឺទូទាត់ប្រាក់ខែក៏អត់ជាប់ពន្ធកាត់ទុកទេគឺជាប់តែពន្ធលើប្រាក់បៀវត្សមួយតែប៉ុណ្ណោះណាព្រោះថាប្រាក់ខែនេះគឺគេបានជាប់ពន្ធលើប្រាក់បៀវត្សរួចហើយអញ្ចឹងពន្ធកាត់ទុកគឺអត់ជាប់មកតង់ទៀតទេណាទី4នោះគឺអត្រាការប្រាក់ដែលរដ្ឋាភិបាលបង់ទៅឲ្យអនិវាសនជនណាកម្ចីដែលរដ្ឋខ្ចីពីបរទេសអញ្ចឹងកន្លែងនេះក៏អត់ជាប់អត្រាពន្ធលើពន្ធកាត់ទុកដែរចំណុចចុងក្រោយគឺការទូទាត់ប្រាក់ចំណូលពីការបំពេញសេវានានារួមទាំងការគ្រប់គ្រងឬការពិគ្រោះយោបល់ឬសេវាប្រហាក់ប្រហែលរបស់សហគ្រាសនីតិបុគ្គលដែលបានចុះបញ្ជីជាសហគ្រាសជាប់ពន្ធតាមរបបពិតអញ្ចឹងកន្លែងនេះបើសិនជាសហគ្រាសនឹងគាត់ជាប់ពន្ធតាមរបបពិតណាមិនថាមិនមែនរបបស្វ័យប្រកាសគឺអត់ជាប់ពន្ធលើពន្ធកាត់ទុកទេណាអញ្ចឹងរបបពិតឬរបបស្វ័យប្រកាសនេះយើងនិយាយចំទៅកាលពីមុនគឺមានណាគឺរបបម៉ៅការណាអញ្ចឹងរបបម៉ៅការឬរបប
នេះហ្នឹងគឺបើន័យថាគេម៉ៅដាច់តែម្ដងឧទាហរណ៍ក្រុមហ៊ុនយើងបើកជាអាជីវកម្មខ្នាតតូចមួយអញ្ចឹងឧទាហរណ៍មួយឆ្នាំបងពុនប្រមាណគឺគេសរុបទាំងអស់ហ្មងទាំងពុនផ្សេងផ្សេងគឺសរុបចូលហើយគឺបងផ្ដាច់តែម្ដងប៉ុន្តែបើយើងជាប់របបពុនតាមរបបស្វ័យប្រកាសគឺទៅជាប់ណាប៉ុន្តែតាមរបបពិតនេះគឺអត់អីទេណាអញ្ចឹងកន្លែងនេះយើងចូលដល់ជាជាប់តកតងជាមួយនឹងនិយមន័យនិងអត្រាណាអញ្ចឹងកន្លែងនេះយើងចូលដល់ឧទាហរណ៍វិញម្ដងណារបៀបក្នុងការគណនាអញ្ចឹងឧទាហរណ៍នេះនៅក្នុងវីដេអូនេះខ្ញុំលើកឡើង3ឧទាហរណ៍ណាប៉ុន្តែខ្លីៗទេអត់មានអីវ៉ាទេណាអញ្ចឹងឧទាហរណ៍ទី1គឺថាលោកសុកជានិវាសនជនអញ្ចឹងមានន័យថាគាត់ជាជនជាតិនៅក្នុងប្រទេសដែលគាត់រស់នៅហ្នឹងឯងណាអញ្ចឹងគាត់គឺជាជាងជួសជុលម៉ាស៊ីនត្រជាក់ហើយថ្ងៃមួយក្រុមហ៊ុន ABC បានហៅគាត់ឲ្យទៅជួសជុលម៉ាស៊ីនត្រជាក់អញ្ចឹងក្រោយពេលបំពេញការងាររួចគាត់ក៏បានទទួលប្រាក់ឈ្នួល200ដុល្លារណាអញ្ចឹងគេឲ្យយើងចូលកណនីពុនកាត់ទុកដែលក្រុមហ៊ុនបានកាត់ពីលោកសុកអញ្ចឹងកន្លែងនេះការទូទាត់នេះគឺទូទាត់ថ្លៃឈ្នួលថ្លៃសេវាកម្មដែលគាត់ទៅជួសជុលលើម៉ាស៊ីនត្រជាក់នឹងអញ្ចឹងកន្លែងនេះគឺជាប់អត្រាពន្ធ 15% ណាអញ្ចឹងកន្លែងនេះណាអញ្ចឹងដើម្បីរកមូលដ្ឋានគិតពន្ធរបស់យើងនេះមូលដ្ឋានគិតពន្ធគឺប្រាក់ឈ្នួលដែលមិនទាន់បានកាត់ពន្ធនឹងអញ្ចឹងមាន200ដុល្លារយើងគុណទៅនឹងអត្រាពន្ធដែលជាប់ទៅលើសេវាកម្មនឹងគឺអត្រា 15% អញ្ចឹងឃើញថាគាត់ជាប់ពន្ធអស់30ដុល្លារហើយអញ្ចឹងកន្លែងនឹងគាត់ទៅធ្វើម៉ាស៊ីនត្រជាក់បាន200ដុល្លារប៉ុន្តែគេកាត់ទុកអស់30ដុល្លារអញ្ចឹងគាត់ក្រុមហ៊ុនត្រូវបើកឲ្យគាត់គឺបើកតែ170ដុល្លារទេណាអញ្ចឹងកន្លែងនេះគឺក្រុមហ៊ុននឹងកាត់ពន្ធកាត់ទុកពីលោកសុកនឹងចំនួន30ដុល្លារអញ្ចឹងកន្លែងនេះបើក្រុមហ៊ុនអនុវត្តតាមគោលការណ៍នៃពន្ធណាដែលគេបានកំណត់ប៉ុន្តែជាទូទៅក្រុមហ៊ុនមួយចំនួនគឺគាត់អត់ដឹងកន្លែងពន្ធនឹងទេណាបើគេចោះមកឆែកគឺនឹងមានការផាកពិន័យអីផ្សេងផ្សេងហើយចំពោះឧទាហរណ៍ទី2ណាអញ្ចឹងឧទាហរណ៍ទី2យើងលើកឡើងតកតងជាមួយនឹងអត្រាពន្ធផ្សេងវិញម្ដងអញ្ចឹងឧទាហរណ៍នេះគឺក្រុមហ៊ុន HYZ បានបង់ចំណាយថ្លៃឈ្នួលផ្ទះទៅឲ្យលោកសានចំនួន1000ដុល្លារអញ្ចឹងកន្លែងនេះតាក់ទងជាមួយនឹងការឈ្នួលជួលទៅលើអចលនទ្រព្យអញ្ចឹងអចលនទ្រព្យដូចយើងបានលើកឡើងពីដំបូងហើយអត្រាពន្ធចំពោះចលនទ្រព្យនិងអចលនទ្រព្យគឺជាប់អត្រាតែ 10% ទេណាចំពោះនិវាសនជនណាចឹងកន្លែងនេះគេឲ្យយើងកណនីពន្ធដែលក្រុមហ៊ុន XYZ ត្រូវកាត់ពីលោកសានអញ្ចឹងកន្លែងនេះគឺលោកសាននេះបើនិយាយគាត់ជានិវាសនជនហើយគាត់ជួលគាត់មានផ្ទះគឺគាត់ជួលដល់ឲ្យក្រុមហ៊ុន XYZ នឹងចំនួន1000ដុល្លារណាក្នុងមួយខែអញ្ចឹងពន្ធដែលត្រូវកាត់ពីគាត់គឺអត្រា 10% នេះណាអញ្ចឹងមូលដ្ឋានទឹកពន្ធដែលយើងត្រូវរកឲ្យឃើញនេះគឺយើងយក1000ដុល្លារគុណ 10% ទៅឃើញថាយើងកាត់ពីគាត់អស់100ដុល្លារអញ្ចឹងថ្លៃឈ្នួលដែលគាត់ត្រូវទទួលបានជាប្រចាំខែនេះគឺក្រុមហ៊ុនបង់ឲ្យគាត់តែ900ដុល្លារទេសល់100ដុល្លារទៀតគឺយកទៅប្រកាសឲ្យអគ្គនាយកដ្ឋានពន្ធដារអញ្ចឹងកន្លែងនេះគឺមានក្រុមហ៊ុនមួយចំនួនក៏អត់ការកាត់ទុកដែរចំពោះការជួលអគារជួលការិយាល័យផ្សេងផ្សេងអញ្ចឹងឧទាហរណ៍ទី3ដែលជាឧទាហរណ៍ចុងក្រោយនេះគឺថាក្រុមហ៊ុន XYZ នឹងដែរចំណាយបង់ការប្រាក់ឲ្យធនាគារ Maybank Malaysia ចំនួន5000ដុល្លារអញ្ចឹងកន្លែងនេះធនាគារ Maybank នេះគឺជាធនាគាររបស់ Malaysia អញ្ចឹងគឺបានន័យថាគឺធនាគារនេះគឺជានីតិបុគ្គលហើយគាត់ជាអនិវាសនជនទៀតអញ្ចឹងគឺអត្រាពន្ធដែលត្រូវជាប់នោះគឺជាប់អត្រា 14% direct យកតែម្ដងណាចឹងកន្លែងនេះយើងយក 14% ហ្នឹងគឺគុណឲ្យ 5,000 ទៅគឺយើងឃើញថា7ដុល្លារដែលត្រូវកាត់ពន្ធទុកពីគាត់ណាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំលើកឡើងតែប៉ុណ្ណឹងទេប៉ុន្តែប៉ុណ្ណឹងវាដូចជាចប់អស់ដូចជា complete តែម្ដងតាំងពីនិយមន័យតាំងពីអត្រាពន្ធករណីដែលយើងត្រូវលើកលែងចំពោះពន្ធលើអចលពន្ធលើពន្ធកាត់ទុកហើយនឹងឧទាហរណ៍3បន្ថែមទៀតណាអញ្ចឹងវាសង្ឃឹមថាបើសិនជាយើងបានមើលមកវីដេអូនេះទៅយើងនឹងធ្វើការអនុវត្តបានល្អណាចំពោះការប្រកាសពន្ធលើពន្ធកាត់ទុកក៏ដូចជានីតិវិធីក្នុងការកាត់ពន្ធដែរណាអញ្ចឹងបើសិនជាយើងធ្វើខាងកណីបើសិនជាយើងជួលការិយាល័យគេកុំភ្លេចកាត់ពន្ធទុកពីគេផងដើម្បីយកទៅប្រកាសណាបើយើងអត់កាត់គេចោះមករកឃើញគឺគេផាកពិន័យក្រុមហ៊ុនយើងហ្នឹងណាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងអញ្ចឹងវីដេអូក្រោយយើងនឹងបង្ហាញតកតងជាមួយនឹងពុនផ្សេងផ្សេងទៀតណាអញ្ចឹងវីដេអូនេះយើងបញ្ចប់ត្រឹមហ្នឹងសិនចុះ